គេដាក់នៅសុតគួរកដាលអញ្ចឹងមានតយោអញ្ចឹងគេដាក់សុតគួរកន្លែងហ្នឹងដល់ពេលអានេះខូចគេយកមកដាំនេះតែដល់ពេលវាអត់មានអញ្ចឹងវានៅសល់អញ្ចឹងដល់ ចេះ ពេល សកៃដូងនេះមានគល់ចាស់ដូចដាំប្រហែលដងហើយគល់នេះ ពីរដងតឹងសាហ្នឹង មកប្រហែលឆ្នាំហើយ អូយមោទនាគ្នាសោះជួមកបាន នេះណាគ្នាមិនមកក្រោយខ្ញុំហី អីមកមុនបានខែមួយថ្ងៃមក អឺប្រាក់ខែប្រហែលនៅកូរ៉េអញ្ចឹង ខែ ចាំកូនគេរស់នៅ នៅ នៅហ៎ បើកាលខែ9ដូចពងដាំម្ទេសឡើង អឺតកែដាំទីផងដាំពេញប៉ោះផង បាទ ហ្នឹងហើយបងប្អូននៅនេះតកែគេកែនេះប្រហែលជាមានទេមើលទៅ មានក្រណាក្រតែកូនចៅ អូអានេះពេញប៉ោះនៅខាងកូរ៉េបងប្អូនទីនេះតែងស្លឹកតាំងពីកាល អាហ្នឹងមែន ហឹម តាំងពីប៉ុន្មានថ្ងៃមុន3ថ្ងៃមុន ចាំមិន 4ថ្ងៃមុន ចឹងនេះមិនដួលមែនប៉ោះនេះមិន អាហ្នឹងវានេះអាហ្នឹងគេដាក់ស្គួរវាពេលដើមខូចកាលនៅទូចគេដាក់ប្លុកកដាលស្គួរវាដល់ពេលដើមខូចគេយកអាស្គួរហ្នឹងដាក់នៅកន្លែងដាំកន្លែងដើមដើមទៀត ហឹម គេដាក់នៅសកួរកដាលអញ្ចឹងមានតយោអញ្ចឹងគេដាក់សកួរកន្លែងហ្នឹងដល់ពេលអានេះខូចគេយកមកដាំនេះ ហឹម តែដល់ពេលវាអត់មានអញ្ចឹងវានៅសល់អញ្ចឹងដល់ ចេះ ពេល សកៃដូងនេះមានគល់ចាស់ដូចដាំប្រហែលដងហើយគល់នេះ ពីរដងតឹងសាហ្នឹង ពីរដងហ៎ បាទ ប្រហែលដងគេរើចោលម្ដងសកៃដូង ពីរ ពីរដងចឹងឆ្នាំហ្នឹងរើអីចឹងហ៎ បាទ អឺ ធៀមខ្លួនជួយអត់ទៅមុខខ្លួនមែន នេះមិនដើមហ្នឹងមែនមិញ ដើមគួរហ្នឹង នេះទុំមិនអត់បែតូចពេក តូច ទៅពីអត់ស៊ីទេនេះទុំគេប្រមូលផលអញ្ចឹងស្រួលបើកន្លែងខ្ញុំមកអូនអញ្ចឹងដាច់ចកេះហើយ ទៅក៏គេអត់យកដែរ អឺ មកល្មម ហ្នឹងហើយការងារខាងកសិកម្មបងប្អូនអត់មានន័យច្រើនទេមានតែបើផ្លែ បើបងឯងតទុំចេះអីវិញ អត់ទេតើអញ្ចឹងខាងខ្ញុំតើអញ្ចឹងអត់បេះគាត់ថាប៉ុណ្ណឹងឯងអត់បេះទេការងារខាងកសិកម្មទៅកោះអ្នកដែលមកខាងកសិកម្មត្រៀមមកហត់ណាស់អានេះបើសិនជាស្តង់ដាចេះអត់ទៅហត់ទេព្រោះវាជាហើយស៊ីស្តង់ដាប៉ុន្តែបើបងប្អូនមកលក្ខណៈគ្រួសារពិបាកណាស់បងប្អូនណាគេប្រើយើងចង់ដាច់ខ្យល់ហើយខែអត់ការងារឲ្យឯងទៅធ្វើលបាយ អាខែក្តៅអត់ការងារក្នុងហៅស៊ីឲ្យឯងទៅធ្វើលបាយដើរដាំខ្ទឹមដើរដាំម្ទេសទៅកឹបដើមម្ទេសនោះអញ្ចឹងហ៎បងប្អូនដែលចង់មក។